អញ្ចឹងអានេះយើង copy បានណាពីរ port ទៅវារៀងពិបាកតិចពិបាកដល់តាមបើគេចង់ copy A3 ដកក្រដាសចេញមកហើយសេរីខ្នាត A3 បាទ នេះខ្នាត A3 យើងទាញមកនេះទាញ A3 ណាឲ្យទៅឲ្យធំណាហ្នឹងហើយអញ្ចឹងនេះ A4 យើងត្រូវបង្កើ tray យើងឲ្យប៉ុន A4 វិញអញ្ចឹងតែប៉ុណ្្នឹងឯង OK តា copy ខាងលើនេះអញ្ចឹងការ copy ខាងលើនេះយើងត្រូវ tray ទី2យល់ទេមិញ tray មិញណា បាទ ដាក់ខាងណានេះដាក់ខាងនេះ បាទ ហ៊ុញទៅចឹងមកក្រដាសផ្ដេកយើងយើងបិទមកបន្ទាប់មកយើងមកមើល option ខាងលើនេះ option ខាងលើវាច្រើនឥឡូវគ្រូប្រាប់ពីចំណុចដំបូងសិនចំណុចនេះ scan សួស្តីបងប្អូនយើងទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺសិស្សយើងក៏រៀនដល់វគ្គ photocopy បងប្អូនណាអញ្ចឹងការ copy យើងមានសងខាងមួយខាង copy 1ចេញ2 2ចេញ1 copy កាត់ខ្នាតសបុតកំណើតតញ្ញាណប័ណ្ណអីគឺរបៀប copy ទីទៀតយើងនឹងបង្ហាញរៀន copy អញ្ចឹងណារបៀបប្រើម៉ាស៊ីននេះដំបូងយើងបើកនេះសិនបន្ទឿនប៊ូតុង power បាទបាទ យើងបើកមកដំបូងគឺយើងរៀនប្រើស្នាក់នៅគឺធម្មតាវាធំមែនទេអញ្ចឹងបើធំអញ្ចឹងយើងទី1វាត្រូវកាត់ខ្នាតហើយទី2វាសងខាងទៀតហើយបន្ទាប់មកចាំទីទៀតគ្រូប្រាប់ពីរបៀប copy អត្តញ្ញាណប័ណ្ណ copy សៀវភៅគ្រួសារអញ្ចឹងសមុទ្រកំណើតក៏អត់ពិបាកដែរសមុទ្រកំណើតយើងគ្រាន់តែកាត់ខ្នាតទេ OK តោះឥឡូវគ្រូប្រាប់ពីសៀវភៅស្នាក់នៅអញ្ចឹងយើងដាក់អញ្ចឹងបន្ទឿនយើងអត់អាចដាក់ចេះបានទេហើយតែយើងដាក់យើងអត់បានព្រោះផុតកញ្ចក់យើងហៀខាត្រូវដាក់អញ្ចេះផតយើងមាន2ផតមាន1ផតតម្លាក់ចុះយើងតម្លាក់ចុះគឺតម្លាក់ចុះ ពីរកັບអ្នកខ្លះ3កັບអ្នកខ្លះ4កັບទៅ4កັບបានតែល្អថាយើងអាចដាក់ຂະຫນាត A3 A4 ហើយក្រដាសដីក្រដាសបញ្ឈរឲ្យបានណាអញ្ចឹងការ copy ខាងលើនេះគឺយើងដាក់ក្រដាសខុសក៏វាចេញមកដាច់ឯកសារគេដែរអត់បានទេណាអញ្ចឹងដូចថាឥឡូវ tray ទី1នេះគូដាក់មិនបញ្ឈរណាអញ្ចឹងបញ្ឈរពេលយើង copy ខាងលើនេះក៏យើងត្រូវដាក់បញ្ឈរទៅដែរនេះបញ្ឈរចឹងណាដាក់បញ្ឈរចេះហើយចឹងវាចេញមកវាចេញមកប្តីចេះវាចេញមកវាចេញមកចេះហើយ tray ក៏យើងត្រូវដាក់អញ្ចឹងដែរបើយើង copy ដាក់មកចេះវិញហើយបើយើងទៅតឹងចឹងអញ្ចឹងវាដាច់អញ្ចឹងយើងដាក់យ៉ាងអត់ត្រូវអញ្ចឹងយើងត្រូវដាក់ក្រោមនេះហើយការរុញទៅវិញយើងអបអបវាខ្លាំងតិចទៅណាក្នុងខ្លាយខូចនេះអញ្ចឹងឥឡូវគេគេដាក់ប្តីចេះប្តីចឹងគ្រូដាក់នេះជួយប្តីចឹងវាចេញវាចេញមកចេះវាចេញមកពីម៉ាស៊ីនវាចេញមកចេះណា បាទបាទ អញ្ចឹងតែយើង copy យើងត្រូវរើស tray រើស tray នេះប្តីអញ្ចឹងដាក់ប្តីបើប្រឈរយើង copy ដាក់ប្រឈរចឹងណានេះត្រូវຂະຫນាត A4 ហ៎ហ្នឹងហើយត្រូវຂະຫນាត A4 អញ្ចឹងយើងដាក់ហ្នឹងយើង copy tray ទីប៉ុន្មានដាក់អញ្ចឹងបាត់ទៅយើង copy tray ទីប៉ុន្មាន tray ទី1លើណាព្រោះឥឡូវមិញវាប្រឈរមែនទេហ្នឹងហើយនេះប្តីអញ្ចឹងយើងត្រូវដឹង tray អញ្ចឹងផងតែ tray អញ្ចឹងប្តីប្រឈរ លេខលេខទី2អញ្ចឹង ហ្នឹងហើយអញ្ចឹងឥឡូវគ្រូដាក់ប្តីចឹងនេះហ៎ហ្នឹងហើយដាក់ប្តីអញ្ចឹងយើង copy យកក្រោមទី2ណា tray ទី2មួយទៀតបើ copy ຂະຫນាត A3 4កាប់នេះណា បាទ យើងអាចដាក់ខាងក្រោមដាក់ A3 បានទៀតហ្នឹងហើយតែនេះបើគេចង់ copy A3 ដល់គ្រូដកមួយចេញអញ្ចឹងដកមួយចេញដាក់ក្រដាសយើងឲ្យគេនេះក្រដាស A3 ណាដាក់ក្រដាស A3 ហើយថង់ដុត A3 អញ្ចឹងអានេះយើង copy បានណាពីរ port ទៅវារៀងពិបាកតិចពិបាកដល់តាមបើគេចង់ copy A3 ដកក្រដាសចេញមកហើយសេរីខ្នាត A3 បាទ នេះខ្នាត A3 យើងទាញមកនេះទាញ A3 ណាឲ្យទៅឲ្យធំណាហ្នឹងហើយអញ្ចឹងនេះ A4 យើងត្រូវបង្កើ tray យើងឲ្យប៉ុន A4 វិញអញ្ចឹងតែប៉ុណ្្នឹងឯង OK តា copy ខាងលើនេះអញ្ចឹងការ copy ខាងលើនេះយើងត្រូវ tray ទី2យល់ទេមិញ tray មិញណា បាទ ដាក់ខាងណានេះដាក់ខាងនេះ បាទ ហ៊ុញទៅចឹងមកក្រដាសផ្ដេកយើងយើងបិទមកបន្ទាប់មកយើងមកមើល option ខាងលើនេះ option ខាងលើវាច្រើនឥឡូវគ្រូប្រាប់ពីចំណុចដំបូងសិនចំណុចនេះ scan scan ចូលកុងទ័រចំណុចនេះយើងអាច scan ដាក់ flash print ចេញពី flash វិញ flash ហ្នឹងដូចឧទាហរណ៍ថាគេកាន់ flash មកគេថាបងជួយ copy ឯកសារក្នុង flash ខ្ញុំបែរជា5លឹកមកអញ្ចឹងយើងអាចយកមកសើកន្លែងនេះហើយយើង print តាម flash បានអញ្ចឹងឥឡូវយើងយក copy នេះអញ្ចឹងការ copy មានច្រើនបងណាទី1ទី2ទី3ទី4អញ្ចឹងទី1នេះគឺគេ copy ជាច្បាប់វាមាន A B C A B C អញ្ចឹងមានន័យថាគេ copy ពីលេខ1លេខ2លេខ3អញ្ចឹងមួយច្បាប់ប្រាប់ច្បាប់វាលោតអញ្ចឹងរហូតលេខ1លេខ2លេខ3ហើយបន្តមកលេខ1លេខ2លេខ3ទៀតអញ្ចឹង copy ជាច្បាប់យើងចង់ដាក់មួយច្បាប់យើងដាក់5ច្បាប់មកវាចេញ5ច្បាប់ហើយខាងនេះ copy ដែរប៉ុន្តែគ្រាន់ថាវា copy ជាលក្ខណៈចេះវិញ1 1 1 1 1 1មក2 2 2 2 2 2 3 3 3អាហ្នឹងយើងពិបាកអង្គុយរៀបវិញអាហ្នឹងយើងពិបាកអង្គុយរៀបគឺយកទី1នេះវារៀបឲ្យយើងមកបើ10លឹក1 2 3 4 5 6 7 10 1 2 3 4 5 6 7 10អញ្ចឹង បាទយល់ ហ្នឹងហើយហើយហ្នឹងវាឆ្លាស់ឲ្យយើងទៀតនេះវាឆ្លាស់ឲ្យយើងដូចថាឥឡូវវា copy មកប្រហែលមួយច្បាប់10លឹកវាចេញមកអញ្ចឹងណាគ្រប់10លឹកហើយមួយច្បាប់ទៀត10លឹកទៀតវាដាក់ចេះខ្វែងឲ្យទៀតហ៎ហើយដល់មួយច្បាប់ទៀតវាដាក់ចេះ បាទបាទ ស្រួលទេខ្វែងចុះខ្វែងឡើងឲ្យចេះហ្នឹងយើង copy សញ្ញាវាខ្វែងចុះខ្វែងឡើង បាទបាទ អញ្ចឹងកន្លែងនេះគេ copy ជាច្បាប់ទេមកដល់កន្លែងនេះ copy យ៉ាងច្រើនជាងគេបន្តិចណាអញ្ចឹងឥឡូវការ copy ស្មើថ្នាក់នៅដំបូងយើងចូលមកកន្លែងចំណុចនេះយើងចូលកន្លែង copy នេះណា បាទ copy នេះយើងដាក់ភាគរយយើងប្រហែលយើងត្រូវដឹងភាគរយណាសបុតកំណើតគេយកប្រហែលភៅគ្រួសារគេយកប្រហែល បាទ គឺយកចិត្ត5មកដល់មកយក OK ណាតមកកន្លែងនេះខ្នាតក្រដាសយើងយើងចូលសេរីឥឡូវមិញកាត់ទី1កាត់ទី2ណាឥឡូវយើងដាក់ A4 Air បាទ អានេះ A4 ធម្មតា A4 Air ក្រដាសដេកគូយកនឹងមកបន្ទាប់មកយក OK អញ្ចឹងតែប៉ុណ្្នឹងអញ្ចឹងសងខាងយកទូសាយមកម្លឹកម្លឹកម្ខាងម្ខាងចេញទៅសងខាងឥឡូវយើងយកសងខាងគឺយកសងខាងមកតមកយក OK OK បន្ទាប់មកគេយកប៉ុន្មានលឹកឥឡូវយើងដាក់15សន្លឹក15នេះបន្ទាប់មកយើងចាប់ផ្ដើមយក copy មក copy វា scan មួយសិនណាយើងចុចប៊ូតុង start ចាប់ផ្ដើម scan ហើយ នេះ one page នេះយើងយក15សន្លឹកណាយើងដាក់ទៅខាងទៀតណាចេះអញ្ចឹងមកយើងបិទទៅវិញអញ្ចឹងណាបិទទៅវិញបិទទៅវិញតមកយើងចាប់ផ្ដើមចុចប៊ូតុង start មួយទៀត បាទ ណាដើម្បីវា scan មួយទៀតសិននេះវា scan ពីរដងដំណាក់កាលចុងក្រោយចុចយើងយក start copy ហ្នឹងមក អូបាទ នេះគាត់វាទាញមកម្ខាងវាទាញទៅម្ខាងទៀតណាបងទឿ បាទ ហ្នឹងហើយយកមកឃើញទេស្អាតហ្មងនេះបងធ្វើឲ្យចាំណា បាទ នេះឃើញចំស្អាតទេចំស្អាតនេះខ្នាតយើងហ្នឹងគឺសភៅស្នាក់នៅចំស្អាតទេ បាទ ខ្នាតយើង OK បងប្អូនទាំងអស់គ្នានេះរបៀបយើង copy ហើយទីទៀតយើងចូលទៅ copy អត្តសញ្ញាណប័ណ្ណជាមួយសំបុត្រកំណើតអីផ្សេងផ្សេងៗសងខាងមួយខាងអីចឹងណាពីដំបូងនេះគឺគាត់ចង់ចេះពីរបៀបយើង copy សភៅស្នាក់នៅសិនរបៀប copy សភៅស្នាក់នៅណា OK អញ្ចឹងយើងរងចាំឲ្យគ្រប់ចំនួនទៅហើយយើង OK អញ្ចឹងរួចរាល់បងប្អូនការ copy យើងនេះស្អាត OK អញ្ចឹងមិញសភៅស្នាក់នៅណាឥឡូវរបៀបយើង copy សងខាងមួយខាងអីវិញអញ្ចឹងឧទាហរណ៍ថាឥឡូវឯកសារភ្ញៀវគេយកមកវាមួយខាងចេះភ្ញៀវយកមកណាឥឡូវគេថាយកមក10 20ឬមួយក៏30 40ស្លឹកយើងដាក់ចឹងមកណាដាក់ចេះដាក់ចឹងណាដាក់ចឹងដាក់ចឹងមកបន្តមកយើងបិទមកតទៅពីបិទមកមកដល់នេះយើងយកឡើង copy នេះណា copy ពីសខ្មៅអីចឹងអត់មាន color ទេវាដាក់ black and white នេះហើយចំណុចខាងលើនេះគឺភាគរយនៃការកាត់ខ្នាតដូចថាឯកសារគេមិញហ្នឹងគាត់កំណើតអីហ្នឹងការកាត់ខ្នាតហ្នឹងយើងកាត់យកប្រហែលដូចសភៅស្នាក់នៅមិញយើងយក75ដូចថាឥឡូវសំបុត្រកំណើតយើងយក91វិញកំណើតវែងជាងបន្តិចវែងជាងខ្នាត iPhone បន្តិចចឹងយើងយក91មកមួយ90ក៏បានដែរវត្តកំណើតអត់អីទេតែយក90ចេះក៏បានមកពិបាកអាមួយ90ចឹងទៅហ្នឹងការ copy សំបុត្រកំណើតបាទកន្លែងនេះគឺការសេរីសេរីខ្នាតណាដូចយើង copy ឲ្យភ្ញៀវឥឡូវយើងចង់ copy ខ្នាតអីគេ A4 ឬក៏ A3 A4 ធម្មតាឬក៏ A4 Air អញ្ចឹងណាដូចគ្រូប្រាប់មកអញ្ចឹងយើងចូលកន្លែងចំណុចហ្នឹងមកនេះយើងចូលមកសេរីមកនេះមានមានប៉ុន្មានត្រេមានតែលើក្រោមអញ្ចឹងយើងដាក់ A4 ធម្មតាហើយ A4 Air A4 Air ក្រដាសផ្ដេកអញ្ចឹងឥឡូវយើង copy នេះក្រដាសបញ្ឈរអញ្ចឹងណាអញ្ចឹងបញ្ឈរហ្នឹងកាត់ទី1នេះបញ្ឈរនេះវាដាក់នេះឃើញ A4 អញ្ចឹងយើងយក A4 ទី1មកនេះលើកទី1អញ្ចឹងយក OK មកអញ្ចឹងណាបន្ទាប់មកបើយើងចង់ copy A3 ក៏ក៏មានដែរ A3 A3 តែយើងសេរីកាប់ខាងក្រោមណាបើវា load A3 auto ឲ្យ បាទ ណាសេរីខាងក្រោមដាក់ក្រដាស A3 ទៅកន្លែងហ្នឹងវា load A3 ឲ្យយើងអញ្ចឹងយើងចុចយក A3 ហ្នឹងទៅអញ្ចឹងកន្លែងដូចថាយើង A4 ទាំងពីរអញ្ចឹងវាអត់ auto ឲ្យទេវាដាក់ A4 ទាំងមកបន្ទាប់មកមកដល់ចំណុចនេះយើងចង់ copy ឲ្យភ្ញៀវប្រហែលស្លឹកបើយើងដាក់100អីក៏បានដែរដាក់100នេះហើយយើង copy 100មកណាតែអត់បានទេអញ្ចឹងវាបានតែ999ទេនេះវាដាក់1000អត់បានទេព្រោះអីវាលោត3ខ្ទង់ដូចយើងឃើញណា បាទ គេមាន2លឹកទេណាគេមាន2លឹកអញ្ចឹងគេចង់បានតែមួយលឹកសងខាងទេមួយលឹកសងខាងទេយល់ទេឯកសារដោយរូបភាពក៏ដោយអក្សរក៏ដោយណាគេកាន់មក2លឹកអញ្ចឹងហើយគេចង់បានមកតែមួយស្លឹកទេតែសងខាង បាទបាទ ហ្នឹងគេច្រើនគេ copy ធ្វើសភៅអីគេយកចឹង បាទបាទ គេយកចឹងវាវាតិចក្រដាសផងដូចថារបស់គេប្រហែល100ក្រដាសចឹងគេ copy ចឹងដល់សល់50ទេ បាទ អញ្ចឹងណា OK អញ្ចឹងយើងយកចឹងមកយើងយកចឹងហើយយើងដាក់ចឹងមកទៅយើងអាចដាក់ខាងលើបានចឹងឧទាហរណ៍ថាឥឡូវគេយកពីរលឹកចេញតែមួយលឹកណាយើងដាក់សងខាងដាក់ក្រោមបានទេបានយើងទៅបើកបិទបើកបិទឧមាដាក់របស់គេច្រើនលឹកទៅ100លឹកអីទៅយើងមិនបើកបិទ100ដងទៅវិញមកអញ្ចឹងមែនទេ បាទ អញ្ចឹងគេដាក់ខាងលើនេះហើយហើយខាងលើគ្រូបញ្ជាក់តិចណាកន្លែងហ្នឹងបានដាក់ក្រដាសស្អាតទេដូចខាងលើនេះគេប្រាប់យើងដែរនេះកុំឲ្យក្រដាសរៀងទូក្រដាសរៀងចាស់អីណាក្តាច់កັບដែរអីត្រូវប្រយ័ត្នវាបានតែក្រដាសស្អាតទេបើក្រដាសណាចាស់ហើយទុនរលាក់អាឡាក់ហើយលហែកផងអីផងកុំដាក់ខាងលើពេលខ្លះយើងទាញទៅវាអាចជាប់ជាប់កង់យើងនេះនេះ បាទ អញ្ចឹងអាហ្នឹងបានក្រដាសថ្មីណាឯកសារគេថ្មីយើងអាចដាក់ខាងលើបានបើក្រដាសគេចាស់ហើយតែខ្លះតែដាក់ខាងក្រោមបើតែយើងដាក់ក្រដាសចូលឲ្យលូតភ្លើងឲ្យយើងបន្ទាប់មកយើងចាប់ដាក់មក copy អញ្ចឹងយើងសេរីមកឥឡូវគ្រូចង់យកមួយលឹកពីរលឹកចេញតែមួយលឹកបើតែបើយើងពីរលឹកនេះឃើញនិមិត្តសញ្ញាគេ ខ្ញុំគឺយកនឹងមកយក OK មកយក OK មកបន្ទាប់មកក្រដាសយើងក្រដាសអីគេក្រដាសបញ្ឈរក្រដាសបញ្ឈរអញ្ចឹងយើងយកខាងលើនេះយើងយកត្រេទី1ទៅហ្នឹងហើយ OK មកបន្ទាប់មកមកដល់ចំណុចនេះយើងខាងឥឡូវគេ print របស់គេដើមមកវាព្រាព្រាលសវាអត់ច្បាស់ទេអញ្ចឹងយើងអាចតឡើងបានតឡើងចំណុចនេះយើងចូល density ហ្នឹងមកបន្ទាប់មកយើងមកសេរី color ឡើងនេះពុនធឿន បាទ ដូចថាឥឡូវយើងចង់បានរបស់គេរៀងស្រាលមែនអញ្ចឹងយើងតឡើងនេះគឺមានខ្មៅទេបើនេះរបស់គេស្រាលវាតឡើងកាន់តែខ្មៅហ្មងឯកសារហ្នឹង បាទ តែបើឯកសារគេខ្មៅពេកយើងអាចតម្លាក់មកឲ្យរៀងស្រាលវិញអញ្ចឹងបងប្អូន បាទ តាមយើងកន្លែងហ្នឹងហើយកន្លែងហ្នឹង depot វិញយើងអាចសេរីបាន depot មកចំកណ្ដាលមកចេះហ្នឹងហើយហើយបន្ទាប់មកមកដល់ចំណុចនេះ មកដល់ចំណុចនេះគឺការ copy ទៅលើរូបភាពហើយនិងអក្សរពេលនេះវាដាក់ text and photo ហើយបើចំណុចខាងកណ្ដាលនេះគឺដាក់ photo បាទនេះយើង copy រូបភាព បាទបាទ ណាហើយកន្លែងនេះ text text ហ្នឹងបានន័យអក្សរអញ្ចឹងនិយាយទូទៅយើងមិនបាច់ទៅសេរីខាងលើនេះទេយើងដាក់តែ text គេយកតែ text ក្រោមហ្នឹងមកហើយយក OK មក OK បន្ទាប់មកហើយយើងសេរីរួចរាល់អស់ហើយប៉ុណ្ណឹងយើងអាចសាក copy ឥឡូវបើយើងយក2លឹកយើងដាក់2លឹកទៅយក10លឹកដាក់ទៅយក20លឹកដាក់20លឹកទៅហើយអស់ហើយយើងសេរីហើយចុចប៊ូតុង start ទាញទៅនេះនេះនេះទាញទៅហើយចាំមើលវាចេញខាងក្រោមវិញវាទាញមកវាទាញទៅវិញទេតង់ខាងនេះនេះឯកសារគេសងខាងអមិញពីរស្លឹកចេញទៅមួយស្លឹកអញ្ចឹងណាឥឡូវមកបន្តទៀតឥឡូវឧទាហរណ៍ថាកន្លែងនេះមួយស្លឹកចេញទៅមួយស្លឹកបើនៅសងខាងចេះឯកសារគេយកមកសងខាងអញ្ចឹងណា បាទ គេចង់ copy សងខាងដូចគ្នាយើងគាត់ដាក់ចូលមកសងខាងហ្នឹងបើនៅទូសាយចេញទៅទូសាយបើនៅសងខាងចេញទៅសងខាង បាទចេញ 2ចេញទៅ1ទូសាយចេញទៅ1សាយយកសងខាងមកតើមកយើងយក OK ណា បាទ យក OK យក OK បន្ទាប់មកយើងដាក់ចឹងមកអ្វីយើងសេរីត្រូវមើលតែ color នេះរបស់គេឯកសារគេវារៀងស្រាលឬក៏រៀងដិតអីចឹងណាយើងអាចបន្ថយប៉ុណ្ណឹងក្រៅពីហ្នឹងប៉ុណ្ណឹង OK អញ្ចឹងយើងដាក់មកឥឡូវបើគេយកប៉ុន្មានឧទាហរណ៍គេយក2ដល់ចុះគូដាក់2ណាដាក់2ដល់យើងចុចប៊ូតុង start ហ្នឹងមកអញ្ចឹងយើងមើលឯកសារយើងអត់មានកាត់ខ្នាតអត់មានអីទាំងអស់មុខងារវាគ្រាន់តែសងខាងទេវាទាញចេញវាទាញចូលទៅវិញហ្នឹងហើយតើមកក្រុមដូចគ្នានេះអញ្ចឹងហើយពីរលឹកបងធ្វើឲ្យមើលសងខាងពីរលឹកឃើញទេ បាទ ហ្នឹងហើយមិនដឹងធឿនមានតែឆ្ងល់អីទៀតហ្នឹង យល់បង OK អញ្ចឹងយើងតទៅទៀតចឹងណារបៀប copy ម្យ៉ាងទៀត one side ចេញទៅ two side បានន័យថាមួយស្លឹកចេះសងខាងចេះគេតែយើង copy ទៅវាចេញទៅមួយលឹកមួយលឹកមួយខាងមួយខាងវិញ ដូចថាដូចដំបងវិញ នៅដូចដំបងវិញណាដូចទី1 បាទ ពេលយើងដាក់តែមួយលឹកទេ វាចេញពីរលឹក OK ចេញពីរលឹកពួកអីមួយខាងមួយខាងមែនទេហ្នឹងហើយអញ្ចឹងយើងត្រូវដឹងហើយយើងដាក់ចំនួនឲ្យត្រូវ បាទ ពេលតែឥឡូវគ្រូដាក់ចឹងបន្ទាប់មកយើងចុចមក one side ចេញទៅ two side ចុចហ្នឹងមកតោះមកយក OK ណា OK ហើយយើងអត់ធ្វើអីទៀតទេយើងចាប់ផ្ដើមចុចគ្រូដាក់ពីរលឹកចេញប្រហែលនេះ 4 4ហើយអញ្ចឹងយើងដាក់តែមួយបានហើយណាយើងអត់មានទៅកាត់ខ្នាតទៅអីទេយើងចុចប៊ូតុង start មកទាញតែជំរឿរបស់យើងក្រោមមកនេះទៅទាញកៅអីចេញមកណាឲ្យទៅនេះមកហើយ OK ឃើញទេធៀមជាហៀង បាទ ហ្នឹងហើយ OK តោះឥឡូវយល់ហ្នឹងណាឥឡូវយើងទៅមួយទៀតអញ្ចឹងមកតោះមកយើងឈរចំហៀងយើងអាចបើកតបន្តអញ្ចឹងណា បាទបាទ តបន្តទាំងរហូតមកហើយដល់ពេលវាហើយចប់រួចរាល់យើងចុចប៊ូតុង start ហើយវាមកហ្មងដល់អញ្ចឹងហើយយើងគ្រាន់ស្កត់ចេះមិនធឿននេះមើល A4 ខាងនេះណាស្កត់ត្រូវត្រូវ A4 យើងហ្នឹងមកដល់ពេលយើងគ្រប់ចំនួនអស់យើងចុចប៊ូតុង start ហើយវាមកទាំងអស់ហ្មងក៏បានដែរឬមួយគេឲ្យមកម្ដងម្ដងមួយក៏បានដែរណា បាទ copy តញ្ញាបានឥឡូវមកបន្ទឿនឲ្យមានមានយកតញ្ញាបានណាយកមកតបានបើកបក៏បានដែរចាក់បាក់សាំងក៏បានដែរវាប៉ុនគ្នាបាក់សាំងក៏បានអីក៏បានដែរឥឡូវយើងយកណែមការតគ្រូចុះឲ្យទំហំវាដូចគ្នាទេណា បាទ ហ្នឹងហើយក៏យើងក៏ដឹងរបៀបយើង copy អញ្ចឹងរបៀប copy អត្តញ្ញាណបានវាមានសងខាងមិនធឿន បាទ សងខាងបើគ្រូមានមួយខាងទេឥឡូវចេះចុះយើងយកមួយខាងហើយមួយខាងទៀតចុះណា បាទបាទ ឥឡូវយើងដាក់មកចេះអត់ដាក់ចេះបងធឿនណាហ្នឹងហើយដាក់អញ្ចឹងហើយយើងត្រូវមើលផងថាឥឡូវខ្នាតយើងយើងចង់ copy បានស្អាតលើ A4 យើងចង់ copy soft space ប៉ុណ្ណាគឺស្អាតឥឡូវឧទាហរណ៍ថានេះក្រដាស A4 យើងមែនទេនេះយើងដាក់ខាងនេះមែនទេអញ្ចឹងឥឡូវយើងចង់ copy ចង់ copy ឲ្យអឹបក្រដាសអញ្ចឹងហ្មងឬមួយយើងចង់ copy ឲ្យ soft space អញ្ចឹងយើងត្រូវមើលកន្លែងត្រូវយល់កន្លែងហ្នឹងហើយកន្លែងនេះយើងដាក់មកប៉ុណ្ណេះមកអញ្ចឹងណាអញ្ចឹងឥឡូវគ្រូដាក់ប៉ុណ្ណេះ